ស្សនិកជនជាទីមេត្រីស្ថានទូតចិនប្រចាំនៅកម្ពុជាបានថ្លែងអបអរសាទរចំពោះសម្តេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចគតិប្រិតបណ្ឌិតដែលចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ស្ថានទូតចិនប្រចាំនៅកម្ពុជាក៏បានរំពឹងផងដែរថាវ៉ាក់សាំងដែលជាជំនួយរបស់ចិននិង COVAX នឹងអាចជួយប្រជាជនកម្ពុជារួចផុតពីផលប៉ះពាល់នៃជំងឺនេះស្ថានទូតចិនប្រចាំនៅកម្ពុជានៅថ្ងៃទី4ខែមីនាឆ្នាំ2020នេះបានថ្លែងសារអបអរសាទរជូនចំពោះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានចាក់វ៉ាក់សាំង COVID-19 យោងតាម Facebook ផ្លូវការរបស់ស្ថានទូតចិនប្រចាំនៅកម្ពុជាបានរំពឹងទុកថាវ៉ាក់សាំងដែលជាជំនួយរបស់ចិននិងជំនួយរបស់អង្គការសុខភាពពិភពលោកតាមរយៈយន្តការ COVAX នឹងអាចជួយដល់ប្រជាជនកម្ពុជាអាយរួចផុតពីផលប៉ះពាល់នៃជំងឺ COVID-19 នេះស្ថានទូតចិនប្រចាំនៅកម្ពុជាបានថ្លែងសារបញ្ជាក់យ៉ាងដូចនេះថាសូមអបអរយ៉ាងកក់ក្តៅចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននិងសម្តេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានចាក់វ៉ាក់សាំង COVID-19 ការឆ្លងនៃជំងឺវីរុសគ្មានព្រំដែនទេការរីករាលដាលនៃជំងឺវីរុសក៏មិនប្រកាន់ពូជសាសន៍ឡើយហើយការចាក់វ៉ាក់សាំងក៏មិនបែងចែកជាប្រទេសណាដែរយើងសង្ឃឹមយ៉ាងមុតមាំថាវ៉ាក់សាំងដែលជាជំនួយរបស់ចិននិង COVAX នឹងជួយដល់ប្រទេសកម្ពុជាឲ្យរួចផុតពីផលប៉ះពាល់នៃជំងឺ COVID-19 និងរួមចំណែកយ៉ាងសកម្មនៅក្នុងការទប់ស្កាត់ជំងឺមួយនេះសូមជូនពរប្រជាជនកម្ពុជាមានសុខភាពល្អមាំមួននិងមានជីវភាពកាន់តែល្អប្រសើរសូមជម្រាបថាសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននៅថ្ងៃទី4ខែមីនាឆ្នាំ2021នេះបានអញ្ជើញចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 របស់ក្រុមហ៊ុន AstraZeneca នៅមន្ទីរពេទ្យកាឡាម៉ែតរួចរាល់ហើយក្រៅពីសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិតបណ្ឌិតហើយនោះមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាជាច្រើនរូបទៀតក៏បានចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន AstraZeneca ផងដែរវ៉ាក់សាំង AstraZeneca ដែលសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិតបណ្ឌិតនិងមន្ត្រីជាន់ខ្ពស់កម្ពុជាចាក់នៅថ្ងៃនេះគឺជាវ៉ាក់សាំងរបស់អង្គការសុខភាពពិភពលោកតាមរយៈយន្តការ COVAX វ៉ាក់សាំងនេះត្រូវបានដឹកមកដល់ប្រទេសកម្ពុជានៅក្នុងដំណាក់កាលដំបូងចំនួន 324,000 ដូសកាលពីថ្ងៃទី2ខែមីនាឆ្នាំ2021ចំណែកឯវ៉ាក់សាំងប្រភេទ Sinopharm ដែលជាអំណោយរបស់មិត្តចិនក៏បានផ្ដល់មកដល់កម្ពុជាចំនួន1លានដូសផងដែរដោយនៅដំណាក់កាលទី1នេះចិនបានដឹកវ៉ាក់សាំងចំនួន600,000ដូសដែលបានមកដល់កម្ពុជាកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2021ខណៈដែល400,000ដូសផ្សេងទៀតនឹងមកដល់ប្រទេសកម្ពុជានៅមុនពិធីបុណ្យចូលឆ្នាំខ្មែរ